ាតាណាតាមើលបងខ្ញុំសុំសួរតាតិចបានណាលើទៅអង្គុយនោះតិចឯងខ្ញុំមានចង់និយាយរឿងការងារមួយតាតិចបានណាមកមកចេញតាមកនេះបានណាមកតាភាសាបាយនៅតាមសាបាយទេឥឡូវទៅណាយើងក៏រេចាយនឹងរើយកទៅណាអេចាយនឹងយកលុយចេញបាយអូអញ្ចឹងអេចាយនឹងលក់បានអ្ហ៎អញ្ចឹងអញ្ចឹង1គីឡូបាន 6,000 ហើយឥឡូវបានប៉ុន្មានគីឡូហើយតោះបានប៉ុណ្ណឹងតោះបានកន្លះគីឡូតោះបានកន្លះគីឡូហើយបាទហេប៉ុណ្ណឹងបើយកដាក់ដឹកខ្សាច់ចូលវិញបានច្រើនគីឡូទេបានទេតាប្រហែលកណ្ដុងទឹកសុទ្ធធំធំមកឬក៏ធុងដៃធំធំមកឬក៏កំប៉ុងណេះរៀងធំធំអញ្ចឹងណាហើយតាយកទៅដល់តាចាក់ដឹកខ្សាច់ចូលពេញមកជុំពេលយើងទៅខ្លឹងបានធ្ងន់គីឡូយកទៅមិនគេមិនយកបើអាហ្នឹងទេរ៉ាជាប់ដូចគ្នាមិនគេមិនយកខ្ញុំយកទេខ្ញុំយកតែប៉ុនទេគេដាក់អីទេគេលៀងទៀតណោះអញ្ចឹងគេលៀងអីទៀតអត់ទេចេះវិញយើងដូចធ្វើតាមខ្ញុំទៅពេលដែលយើងចាក់ចោលឲ្យពេញយើងយកឲ្យបិទពីលើមកមើលឃើញមកឃើញទេមកគេលើកគេដឹងហើយលើកមិនដឹងបើយើងបិទចិត្តគាត់មើលមិនឃើញមូលមូលអញ្ចឹងគេលើកដឹងខ្លួនហើយខ្លួនគេដឹងទំនួនរបស់គេអស់ហើយបើជន់ឲ្យក៏ពិតទាំងអស់អានឹងវាបាបគីឡូអញ្ចឹងយកទៅដល់គេត្រូវជន់ហ្មងឬក៏គេកិនហ្មងអត់ទេបើនេះស្រឡឹងនឹងអញ្ចឹងក៏បានដែរបើវាតិចតែបើយើងយកទៅលក់យើងដាក់លក្ខខណ្ឌមួយអ្នកទិញទៅថាឲ្យជន់ហើយឲ្យកិនទៀតបានយកទៅដល់យើងចាក់ដឹកខ្សាច់ចូលពេញមកខ្ញុំព្រមទេហើយបិទហើយព្រមហើយយើងនិយាយមើលគេយើងដាក់លក្ខខណ្ឌថាខ្ញុំធ្វើអញ្ចឹងបើខ្ញុំលក់បើថាអត់ទិញអត់ទៅអញ្ចឹងណាអត់ទេបានអីលក់លុយបានទេលោមលោមគេនិយាយចេះខ្ញុំខាងពីខ្ញុំមកពីខាងដឹកនាំរឿងថតកុនណាណាអញ្ចឹងខ្ញុំកំពុងតែខ្វះតួខ្ញុំចង់បង្កើតຂະຫນາດកុនយកមួយសម្រាប់ឲ្យបងប្អូនយើងគាត់មើលក្នុងប្រទេសកម្ពុជាយើងអញ្ចឹងណាអញ្ចឹងតាមានចំណាប់អារម្មណ៍ចង់ចូលថតទេនិយាយរួមទៅគឺខ្ញុំដាក់តួពិសេសឲ្យហ្មងគឺតួហើមស្បូន006បើគេចែមស្បូន007អញ្ចឹងបើតាចូលសម្ដែងក្នុងលក្ខណៈຂະຫນາດកុនយករបស់ខ្ញុំនឹងដាក់តួតាគឺហើមស្បូន006និយាយថាដឹកនាំរឿងនេះគឺឲ្យផ្ទុះមកប្រទេសហ្មងហើយតែពេលទៅដល់នេះគេប្រាប់ពីអ្វីឲ្យតាលេងហ្នឹងចង់ចាំទេអត់មានអីពិបាកទេយើងធ្វើតួនិយាយថាខ្ញុំដឹកនាំនេះគឺខ្ញុំតម្រូវឲ្យតួតានោះគឺល្បីទូទាំងប្រទេសមកហើយពេលហ្នឹងលុយនិយាយថាពេលលុយចំណូលចូលហ្នឹងឡើងចូលមកឡើងកប់ប្រពកហ្មងកប់ក្នុងប្រពកគឺមើលលេងឃើញហ្មងហើយកុនហ្នឹងតែពេលដែលយើងចាញ់ហើយគឺយើងមានបញ្ចាក់នៅរោងកុនដែលគ្មានមនុស្សមើលបាទនិយាយថាពីចំណូលចូលមកគឺអស់ទាស់ហ្មងហើយតាមមកពីណាវិញខ្ញុំដល់ទេតែខ្ញុំនៅស្រុកកំពួនត្បែងហ៎ឆ្ងាយហ៎នៅឆ្ងាយណាស់ដល់ណានៅស្រុកកំពួនត្បែងហើយដើរពីណាទៅណាលើដល់នោះពីបិទកណ្ដាលតឹងដល់មកហ្នឹងដើរទៅដល់ហើយដើរមកប្រហែល3ខែហ្នឹងមកដល់នេះអូនំជីឡានមកអូជីឡានមកហើយឡានຕົកណាលើឡានຕົកណាជីឡានគេឡានឈ្នួលចាំទិញឡានខ្លួនឯងជីទៅអូយរងកតែគ្រប់ព្រឹកគ្រប់ងាយបានហើយខ្មួយហើយលោកអើយលោកហើយរងកយកមកទៅយកមកញ៉ាំអូញ៉ាំកវិញអត់បានបាយយកជាបាយញ៉ាំទេញ៉ាំទេហើយប្រពន្ធនំណាស់តាណាស់នៅអង្គុយនោះអូគាត់អង្គុយនៅនោះអ្ហាអញ្ចឹងបានន័យថាចៃតំណាងសាខាគ្នាទេបាទអូឥឡូវគាត់រើបានប៉ុន្មានទេចុះគាត់រើបាននឹងបានទេហើយកូនខ្លួនខ្ញុំមានតែ2នាក់ទេកូនតែ2នាក់ទេបាទហេតុណាអើលីងហើយអាមួយទៅរដ្ឋការីអាមួយទៅពួងសោមណានោះហេតុទៅចៅឪអើលីងចឹងចុះគ្នាក្រអូគ្នាក្រចុះមលក់ចៅអស់ទៅឆ្ងល់ទេចេះយកតាមខ្លួនទេ
អើយហីមិញថារើកំប៉ុងបានយកទៅលក់បានលុយណាណីនោះលុយហ្នឹងបាន20,000ណាអូបានច្រើនហ្នឹង20,000ណាច្រើនណា20,000ដុល្លារហើយបាទច្រើនមើលខ្ញុំមកក្នុងកប៉ៅអត់មានលុយហ្នឹងខ្ញុំងងបើយ៉ាងលុយតែសារខ្ញុំដើរពីថ្ងៃឆ្ងាយមកដាក់លុយច្រើនពេកវាធ្ងន់កប៉ៅវាដើរទៅចុកជើងបាទគេជើងដាក់ជើងដាក់ទៅខ្លួនខោតាទេដើរបណ្ដោយទៅអូណូខ្ញុំដើររើទៀតហើយញ៉ាប់ដើររើទៅខ្ញុំទៅដែរបានទេខ្ញុំសុំរើជាមួយបានទេហើយឡើយយាយនៅណាយាយទៅឡើយយកឆ្ងាយណាដល់ឯណាទៅបែកហើយចេញពីហ្នឹងទៅណាទៀតដល់ដល់មកដល់ទៅទៅឡើងវិញឡើងអូដល់ទៅនោះហើយដល់បើឡើងវិញបាទឥឡូវចេះទៅបើអ៊ំឯងរើកំប៉ុងវាស្រាលពេកវាទូចពេកពិបាកលួយហ៎នោះខ្ញុំឃើញអាម៉ាស៊ីនភ្លើងឡៃនោះមិញឡោះប៉ុណ្ណានេះមិនមិចអានោះបានជាប់គុកអរេមានជាប់គុកណាយើងយកទិនគេអត់យកទេទៅលួចបាទមកជីវិតទៅបងអត់មានអ្នកនៅទេបាទព្រោះខ្ញុំម្នាក់ឯងដល់ពេលខ្ញុំម្នាក់ឯងខ្ញុំលើរួចមិនចឹងខ្ញុំហៅតាមិនមិនពីរនាក់ជួយលើកម៉ាស៊ីនភ្លើងតាលក់យកលុយពីរនាក់បណ្ដោយអត់បានទេយកទៅខ្ញុំញ៉ាំទៅណាខ្ញុំចូលញ៉ាំលេងទៅឥឡូវចាំផ្លែចាំផ្លែខ្ញុំនិយាយលេងខ្ញុំមកនិយាយលេងមកតាបានសុបាយទេខ្ញុំមានដំណើរចែកជូនតាតិចតួចបាទក៏យកទៅហូបមានឯងដំណើរយកទៅទិញបាយអូបានលុយយកទៅទិញអង្ករទិញបាយពេលបានដំណើរយកទៅដាំញ៉ាំហូបហូបបាទខ្ញុំមានដំណើរដើមមកគ្រប់2ដើមអឺនេះហ្នឹងបើសិនយកទៅដាំទៅពេលទីទៀតបានផ្លែមកយើងយកផ្លែយកលក់ទៅបានលុយច្រើនស្រុកខ្ញុំនៅឆ្ងាយណាស់គាត់យកទៅស្លោកអស់ហើយលោកគ្រូហើយដាំគ្រប់ហ៎បាទដាក់ថងដាក់អីទៅដាំសិនតិចដង្ហាលក្នុងហ្នឹងវាមានស្លោកចាំមកយើងសិនរាតិចដាំតកអត់ទិញតកមកដើមមកអឺអត់ទេឥឡូវទីទៀតខ្ញុំរកវិនិយោគដែរណាអូស៊ីពួកអញ្ចឹងណានិយាយលេងមកតាបានសុបាយតែចាំផ្លែណាស្អីលោកគ្រូទេបាទបាទគ្រូណាខ្ញុំចែខ្ញុំមានអំណោយចែកជូននេះឥឡូវកំប៉ុងហ្នឹងមិនបាច់យកទៅលក់ទេយកទៅធ្វើម្ហូបក៏យើងមានហើយបានឥឡូវនេះគាត់វីដេអូខ្លីៗខ្ញុំលេងឲ្យបងប្អូនយើងគាត់បានសើចសប្បាយហើយនឹងចែករំលែកក្តីស្រឡាញ់ហើយមានដកគោពីកំប៉ុងត្រីខមីងកទឹកត្រីទឹកស្អាវអញ្ចឹងជូនតាហើយតាមានពាក្យពោជូនដល់បងប្អូនយើងនៅក្នុងប្រទេសយើងដូចជានៅក្រៅប្រទេសអញ្ចឹងណាគាត់ចូលរួមជាលុយអញ្ចឹងខ្ញុំយកមកខ្ញុំធ្វើជាវីដេអូខ្លីៗចែកជូនឲ្យបងប្អូនសើចហើយចែករំលែកតែតាយាយបងប្អូនបងស្គូទៀនមានបានទៅចុកឲ្យលោកកំសាររបស់យុវឯងអរគុណបងប្អូនអរគុណណាបាទថាទុកសារទុកសារ